ម្សិលមិញបញ្ញាចាំអ៊ំមែន ចា ចាំអ៊ំជូនទៅបាណន់មែន ចាខ្ញុំម្សិលមិញខ្ញុំខំអឺលាក់រោពូលឿងនឹងស្អាតហើយខ្ញុំពាក់ជើងកែមពាក់អីហើយខ្ញុំចាយលំ2ម៉ោងក៏តាមមកដល់ទៀតទឹកដេកទៅ ចាំអ៊ំហ្វីលីពី2ម៉ោង ដែរ ចាំអ៊ំហ្វីលីបរហូតដល់2ម៉ោងអត់ឃើញមកយកទៅបាណន់ ចា អូយសុំទោសអ៊ំរវល់ប៉ុន្តែយក ពីម៉ោង4ណា តាំងពីម៉ោង4 ចាំដល់ម៉ោង4 ចាំដល់ម៉ោង4ហើយយូមិញយល់សពឃើញអ៊ំឯងអត់ទេ អត់ទេហើយហើយខ្ញុំចិត្តខ្ញុំក៏ខំពួកឯងដែរសារប្តីសប្បាយចិត្តបានជួបពួកឯង អូបានពូមកលេងសប្បាយចិត្តហ៎ ចាគឺពួកឯងនាំខ្ញុំទៅញ៉ាំនៅផ្ចិតដល់ហើយអឺជិះឡានយ៉ាងសប្បាយ OK ចឹងថ្ងៃហ្នឹងអ៊ំអឺព្រឹកនេះអ៊ំនាំទៅញ៉ាំនំបញ្ចុកឬក៏បបរ ត្រី បបរត្រីដែលឆ្ងាញ់ឆ្ងាញ់មែនអត់ ឆ្ងាញ់ ឆ្ងាញ់មែនណាបាទ ទឹកដៃគាត់ឆ្ងាញ់ខ្លាំង ឆ្ងាញ់ខ្លាំងទៀត លេខ1 បាទ លេខ10 បាទបងប្អូននេះបងប្អូនឃើញនីតាកូននេះក្រិនកូនកដាលនេះទទួលបានម៉ូតូថ្មីមួយគ្រឿងបាទតាមរយៈ YouTube ហ៎បងប្អូន YouTube ខ្ញុំណាបាទបងប្អូនយើងនៅអាមេរិកគាត់បរិច្ចាគជូនហើយតម្លៃ400ដុល្លារបងប្អូននេះ400ដុល្លារដើម្បីទុកឲ្យដឹកបងប្អូនទៅរៀនអញ្ចឹងអរគុណដល់សប្បុរសជនហើយសប្បុរសជននេះគឺគាត់លាក់មុខគាត់លាក់ឈ្មោះបាទអញ្ចឹងអរគុណមែនតើបងប្អូនឃើញហើយយើងផលិតមេតិកាដែលមានតម្លៃគឺអាចជួយដល់បាទក្មេងៗទាំងនេះបានបាទទទួលម៉ូតូម៉ូតូអីទៅហើយបាទប្រហែលថ្ងៃមុនក៏មានអ៊ំស្រីម្នាក់នៅអាមេរិកក៏គាត់បានបរិច្ចាគម៉ូតូមួយគ្រឿងទៀតជូនដល់អ៊ំស្រីម្នាក់ទៀតនៅនេះនៅកំពង់ឆ្នាំងតាមរយៈបងស្រីចន្ទរាទីដែលតាក់ទងមកខ្ញុំឲ្យទៅផលិតវីដេអូឥឡូវលោកយាយបានលោកយាយបេហ្នឹងនៅក្បែរផ្ទះចន្ទរាទីក៏បានទទួលម៉ូតូមួយគ្រឿងដែរពីអ៊ំអ៊ំស្រីម្នាក់ឈ្មោះ Alicia Hay នៅអាមេរិកបាទចឹងអរគុណច្រើនអរគុណដែលបានបានបរិច្ចាគជួយបាទអរគុណច្រើនតោះឥឡូវយើងទៅហ្មងហ៎ អឺប៉ាទៅហ្នឹង ហេប៉ាចាំនេះឥឡូវយើងដើរទៅមុខទីមើលបង្ហាញអ៊ំដំណាំទីមើលបង្ហាញដំណាំអ៊ំសិនណាអត់អីតើបង្ហាញដំណាំអ៊ំទីសិនណាតើមកមានដំណាំអីខ្លះមកបង្ហាញអ៊ំមក ចាំទៅបងមានកន្លែងកឹង ត្រឡឹងតឹងមកណាត្រឡឹងតឹងនេះមកថតឡឹងតឹង ត្រឡឹងតឹងនេះតែបាត់ទីផ្អែម អូអាបញ្ញាឲ្យដឹងដឹងញ៉ាំត្រឡឹងតឹងជាប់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 តងយើងផ្អែមមិនដឹងអត់តិចអត់ដឹងណា អញទៅ ដាក់មាត់ខំឲ្យជាប់មកគឺផ្អែមហ្មងបើថាយកមកក្រៅអត់ផ្អែមទេ ចាំកាទី1មានផ្លែត្រឡឹងតឹង អីទៀត កាទី2មានអានង ណនងណនង ននងហើយកាទី3ត្រឡឹងគួរ ហអីទៀតបង្ហាញអស់មក ទី4អឺមរំ មរុំណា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 នេះអូអានេះអានេះ យកធ្វើជា យកយកធ្វើតែតែតែ KNP ហើយអឺហើយកាទី5មាន ផ្លែមៀននេះដាមៀន OK អីទៀត ដាក់រឿងមកសិនកាទី7កាទី ចុះអាដើមអាដើមណាដែលបេះឲ្យជ្រូកថ្ងៃមុននោះ បេះអស់ហើយហ្នឹង បាទ បេះអស់ហើយហ្នឹង បេះអស់អាដើមអីគេហ្នឹងដើមអីគេ ដើមអានោះទីថ្ម ទីថ្ម ចា អូស្លហើយចុះអ្នកណាអ្នកធ្វើបាយជ្រូកថ្ងៃនេះនេះតាអីមែនអូបញ្ញាអីមែនទាំងពីរហ្នឹងហ៎ ចា OK ហើយកាទី7មានផ្លែក្រូច ផ្លែក្រូច ដើមក្រូច អូដើមក្រូចនេះដើមក្រូចបងប្អូននេះនេះនេះដើមក្រូច ទីអញហ្នឹង អូមានផ្ទីមានអីទៀតនេះបងប្អូនផ្ទីផ្ទីល្អល្អនេះអាហ្នឹងដែលបេះឲ្យជ្រូកហ្នឹងមែន ហ្នឹងហើយ អឺណែបោះ ហើយ នេះ កាទី7ហ្នឹងដើមក្រូចក៏ទឺអញញុក ណាណាដើមទៅអញយកឯណាអីគេអាហ្នឹង ហ្នឹងហើយ អានេះនេះហ្នឹង ហ្នឹង អីគេហ្នឹង គឺដើម ក្រូច ក្រូចឆ្មា OK ក្រូចឆ្មា OK ក្រូចឆ្មា Cambodia Cambodia អឺ តោះបានហើយយើងត្រឡប់ទៅក្រោយវិញទៅឡៃនីតាវិញ My name Philip. What's your name? What's your name? What's your name? My name Tunit. My name Nita. បញ្ញា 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 នេះក៏ OK អូបង្ហាញម៉ូតបង្ហាញម៉ូតពីនំមួយបង្ហាញម៉ូតមួយតោះហោះហោះបង្ហាញម៉ូតមួយហោះពាក់បជើងពាក់បជើង OK តោះ OK 1 2 3 action បង្ហាញម៉ូតណាបញ្ញាឲ្យដូចម្លេះហ៎ ហើយមកដល់គេអំបិលខ្លួនមិនមកដល់ ដល់គេមើលខ្លួនចេះ ហ៎ហ៎មួយទៀតមួយទៀតហ៎ហ៎ហ៎មួយពីរបី អើយ អើយបងប្អូនហើយខ្ញុំនិយាយទៅនៅមួយបញ្ញាទៅកន្លះម៉ោងខ្ញុំពុលបាត់ហើយនេះបាទគាត់និយាយអត់ឈប់តែគាត់និយាយទៅគាត់នាំយើងសប្បាយហ្មងណា A lot of fun សប្បាយមែនតើ តា អត់ទេចាំចាំឥឡូវយើងទៅសួរប៉ាហើយនៅតោះទៅសួរប៉ាម្លែត យើង ទៅសួរប៉ាសួរប៉ាសិនហើយមិនមិនយើងទៅចាំម្លែតណាបញ្ញាអឺ ចាក់ខ្ញុំខានកក់ពី3ថ្ងៃអាលងថែម ហ៎ ចាក់ខ្ញុំខានកក់ពី3ថ្ងៃពីអាលងថែម មិនបាទលោក បើខ្ញុំកាត់មានកក់សាប៊ូឡង តោះឥឡូវទៅដល់សួរតា ណា តើដូចចេះប៉ាប៉ាហើយលើកូនហេវណាតោះ តែយើងនឹងនិយាយ មិនហើយមិនចិត្តហើយហ៎ ចាំមិនពីនាទីទេ អូមិនអីទេតាមទៅណាទៅ តាហើយនៅកូនឃ្លៀនណា អឺក្រិនខ្ញុំដូចចង់វិលមុខក្រិនដូចចង់វិលមុខមួយបញ្ញា ខ្ញុំវិលដល់សមមនុស្ស ចឹងបញ្ញាអ៊ំដូចចង់វិលមុខ សំម៉ាក់មួយម៉ាយ៉ាស្រីនួនមែនក ន្លះកន្លះម៉ោងមួយនេះអឺបញ្ញាអីអ៊ំវិលមុខមែនតាប៉ុន្តែសប្បាយ អឺវិលមែនតែសបាយហើយសបាយ តបែអត់តបែថាថាខណៈយើងនិយាយច្រើនបន្តិចប៉ុន្តែសប្បាយ សបាយ ណែបងប្អូនថ្ងៃនេះកូនក្រិនពងតផុសវីដេអូចូល YouTube ផុសវីដេអូ ចំណងជើងអីគេហ្នឹងអឺឡុង នេះគ្រិនទៅផ្សារទិញម្ហូប អូនេះក្រិនតែសារទិញម្ហូបហ៎ក្រិនឯងចូលផ្សារទិញអីខ្លះមើល តែផ្សារទិញម្ហូបតែធ្វើឲ្យបងឯងហ្នឹងតែបងឯងអត់មកបាយ អូ ចាំមិញហ៎ អូទិញកៅអៅឈូកអី បាទឲ្យឈូកមន់ ត្រី តែមន់នៅទូឡើងចាំដុត អញ្ចឹងហ៎ហឹមបងប្អូនណែបាទគាត់ខំទៅទិញកៅអៅឈូកមន់យកមកដុតឲ្យខ្ញុំហើយមិនសិនមិញមានណាបើខ្ញុំរវល់មួយបរទេសនោះអត់បានមកអញ្ចឹងមានន័យថាឪពុកក៏គាត់ម្ដាយក៏គាត់ណាបាទ ខ្ញុំទៅការយើងបែរថាងើបជ្រុលអញ្ចឹងផ្សារនៅនេះផ្សារលោក្រាមហ្នឹងអស់ម្ហូបអញ្ចឹងយើងជីទៅទិញខ្វែងហ៎ អូនៅខ្វៃវារៀងឆ្ងាយតែ បាទរឿងឆ្ងាយ okay ជីបានកក់អង្គុយហ្នឹងបានព្រលឹមឡើងទៅទិញម្ហូប អឺ เอาមួយកូនមួយអី okay okay បាយវត្តមុំក្រហមដាក់ខ្ញុំ អីគេតោវត្តតមឹមក្រហមដាក់ខ្ញុំ ចា អាហ្នឹងចម្រៀងតា តែនេះជំរៀងតែប៉ាខ្ញុំ យកឆ្នាំទៅ ស្រីក្រហមដាក់ខ្ញុំ ហ៎អូប៉ាប៉ាមានស្រីក្រហមដាក់ទៀត ចាស្រាប់អីមិនការថតមកវត្តមុំនៅការភ្ជុំ អានោះប៉ាច្រៀងទៅ ការភ្ជុំការភ្ជុំ អូច្រៀងបាត់ហ្នឹងមែនច្រៀងបាត់ហ្នឹងមែនប៉ាប៉ាថតអាបត់ហ្នឹងមែន ហ្នឹងហើយ អីគេ តែហ្នឹងតែហ្នឹងប៉ាអាហ្នឹងប្រូវាអាប្រូគេចេះ អូច្រៀងមិនថាម៉េច ប្រូប្រូគេតាខំដាក់ខ្ញុំតែប៉ាខ្ញុំស្រីក៏ហៅដាក់ខ្ញុំវិញហ្នឹងហើយហ្នឹងការភ្ជុំបិណ្ឌការភ្ជុំបិណ្ឌនៅវត្តមុំមក អើយបងប្អូនអើយបងប្អូនបើជួបបញ្ញាផ្ទាល់ណាមិនដឹងបងប្អូនស្រឡាញ់បញ្ញាប៉ុណ្ណាបញ្ញាគាត់ឆ្លាតមែនតើ ការ បីអ្នកឪកូនគេឃើញទេមានសុភមង្គលណាស់ឃើញទេបងប្អូន ការ លើកលើកថ្នាក់ក្រោយដែរ បាទគាត់មានសុភមង្គលអាធ្លាក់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 ឪធ្លាក់ឪធ្លាក់ឪ អាហ្នឹងអាហ្នឹងការម៉ាយ៉ាស្រីនៅនៅគេនេះ ហាក់មកយ៉ាមកគេហ្នឹងណា គាត់គេនឹងពី3ថ្ងៃហ៎ អញ្ចឹងហើយហើយចុះក្រិនទៅគេណាវិញ គេទៅចាស់ អូយលះបង់ណាដើម្បីតែស្នេហាណាអូឯងទុំតែដឹងអូអញ្ចឹងហ៎ចិត្តល្អណាស់ណោះសុកចិត្តចាក់ចេញពីបន្ទប់បងប្អូនឲ្យឲ្យមិត្តភក្តិពេញពេញដេកហ៎ បើអត់ចាក់ចេញក៏អត់កើតដែរចង់នៅនឹងដែរគេអត់ឲ្យនៅ គេឲ្យនៅដែរអញ្ចឹងមាននៅក្នុងបន្ទប់ហ្នឹងគេងពីរនាក់ ពីរនាក់ អ អឺដូច4នាក់ ណាខ្លះ គេ5នាក់ ណាខ្លះ អឺម៉ាយ៉ាស្រីរួនអូនហើយនឹងបង អូអូនគេងមួយដែរអ មានពូពូគេនោះ មានពូណា ស្ទីម ពូស្ទីម រៀងចេះដែរអីចេះអត់ គេវិញចេះតែគាត់នឹងរឿងខ្ទើយខ្ទើយ No no មិនចេះចឹងទេកូន អឺ អត់អីអត់ចេះចឹងទេសុំទោសទេមក អីទេអត់ទេគ្នាអត់ដឹងមានអីបាទ សំតោ អត់ដឹងទេ គ្នាអត់ដឹងផង Sorry What is your name My name បញ្ញាថាមើល My name បញ្ញា ខ្ញុំកូននាយក្រិនក ូននេះក្រិនក ូនពៅនាយខិន អឺពិតច្រើនតោះអានេះវានៅ chicken ជាអី អូ check in ណា check in អត់អីទេ ដែរដែរ check in អត់អីឲ្យតែផុសចូលអូភ្លេច5ឥឡូវឥឡូវអ៊ំបញ្យល់ចាំលែឲ្យតែផុសចូលហើយ check in នឹងរឿងរបស់វាឯងយើងអត់យើងអត់ចាំបាច់ចាំទេអាហ្នឹងហ៎ ចាំ បាច់ បាទបងប្អូនកូននេះក្រិនខ្ញុំបរៀនឲ្យគាត់ចេះកាត់វីដេអូហើយនឹងថត YouTube ដើម្បីដាក់ក្នុង Channel បាទចង់និយាយដំណាក់កាលហ្នឹងគឺយើងឲ្យតែ post ចូល upload ទៅ OK យើងទៅណាក៏បានដែរយើងបើកវាយល់ទេមួយបាទ ចាំមកនេះបានគាត់តាចាចាំនឹងតែអស់ក្នុងបញ្ចុកឡើយគាត់ OK តោះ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 បាទអត់មានទេ 8ក្បាល8ជាងបាន OK ចុះតោះ OK តោះ let's go Let's go. បងប្អូនលើងចេញដំណើរទៅញ៉ាំនំបាញ់ចុក Let's go. Let's go តោះ Let's go. តោះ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 បាទទៅញ៉ាំនំបញ្ចុកឆ្ងាញ់បបរនេះតាថាឆ្ងាញ់អឺអានេះគេថាឆ្ងាញ់តោះជូនអ៊ំទៅជីឡានមួយអ៊ំទៅជីឡានមួយអ៊ំ Let's go បាយហើយ អូក្រាន់ហើយក្រាន់អញ្ចឹងរហងៃហ្មងក្រាន់ហើយ តោះជីឡានមួយអ៊ំជីឡានមួយអ៊ំ ចាំបងប្អូនអរគុណច្រើនវីដេអូនេះខ្ញុំធ្វើតែខ្លីទេដើម្បីខ្ញុំប្រញាប់ដែរតែញ៉ាំបបរ ញ៉ាំនំបញ្ចុកស្លខ្មែរស្លខ្មែរឆ្ងាញ់ ឆ្ងាញ់ដល់អ៊ំបើកសឡានញ៉ាំលេតោះអានេះតាជីតោះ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  OK let's go ថ្ងៃនេះប៉ាវនំបញ្ចុកអានេះតាបញ្ញាអឺតៃតៃនេះព្រលឹមឡើងក្រិនគាត់នាំមកញ៉ាំនំបញ្ចុកហើយនឹងសំបបរបបរបាទក្នុងភូមិក្បែរផ្ទះគាត់ហ្នឹងបបបងអស់បបមួយចានហ្នឹងវិញនេះបបចុកបបត្រីហ៎ឆ្ងាញ់ហ៎ OK អរគុណបងប្អូនជួបគ្នាវីដេអូក្រោយទៀត bye bye.